ជំរាបសួរ ចាជំរាបសួរ បាទសុខសប្បាយជាទេ ចាសុខ និយាយរៀងលះលះបន្តិចទៅOK ជួយណែនាំឈ្មោះឲ្យពីយើងបានដឹងផង ចាខ្ញុំឈ្មោះស្រីហួរ ស្រីហួរ មកពីខាងកូន បាគង ចា បាទហើយក្រុមគ្រួសាររស់នៅប្រហែលអ្នកដែរ រស់នៅ6នាក់ 6នាក់ ចា មានម៉ាក់មានប៉ាណា ចាចា នៅជុំគ្នា ចា បាទឥឡូវសុខភាពក៏អត់អីដែរ ចា សុខសប្បាយណាគ្រួសារសុខសប្បាយសំណួរសួរថាហេតុផលអីខ្លះបានที่យើងចូលរួមសន្សំនៅជាមួយអង្គការពួកយើង ហើយផលយើងពេលយើងសំទៅយើងជួយផ្ដល់គ្រប់គ្រងគ្រួសារទៅពេលដែលថ្ងៃណាមួយយើងខ្វះខាតហើយអាចជួយឲ្យគ្រួសារ អញ្ចឹងវាខុសគ្នាមិនចំពោះការយើងសំខ្លួនឯងហើយនឹងសំលក្ខណៈក្រុម ខុសគ្នាត្រង់ សំខ្លួនឯងយ៉ាងម៉េចដែរ សំខ្លួនឯងយើងពេលសំហើយពេលយើងធ្វើការអីមួយយើងដកយើងទិញអីបើថាយើងសំក្រុមទោះតដល់ថ្ងៃដល់ពេលมันយើងបានជាចាជាថវិកាមកជាសាច់ប្រាក់ ជាលុយដុំ ចាជា តែម្ដងបើយើងនិយាយរួមទៅថាយើងសំខ្លួនឯងវាអត់សូវគង់ ចាចាពេលយើងត្រូវការរបស់អ្វីមួយយើងតែតែដកលុយទិញទិញតិច តិច ទៅ តិចតិច ចាអស់ដែរវាអត់មានដល់ទៅមុខវាអត់មានលុយ បាទអាហ្នឹងវាជាក់ស្ដែងចឹងមែនណា ចា ធ្លាប់ដាក់កូនជ្រូកហើយយើងគិតថាមួយឆ្នាំបានដកអញ្ចឹងហ៎ ចាចា តែអត់តាន់ដល់ផង ត្រូវការអ្វីមួយដក រន់ទៅក្រុមទៅគេដាក់ណែទៅបូកទីតាំងតម្លាក់លេខបូកទីតាំងដកណា ដក បាទអញ្ចឹងមានន័យថាយើងសំខ្លួនឯងអត់សូវគង់ ចា ហើយយើងព្យាយាមមកសំជាក្រុមនេះអឺជៀសវាងការយើងចាយណា ចា បើសិនតែយើងខានមកសន្សំមួយសប្តាហ៍លុយនោះសល់អត់ អត់ អត់ហើយយើងមកដាក់ចេះតែសល់ណា ចា យើងចេះតែចាយលុយនឹងយើងគឺថាមិត្តសម្លាញ់ហ៎ ចា មិត្តសម្លាញ់មិត្តសម្លាញ់ផងគាត់ជាសត្រូវដែរតែយើងប្រើត្រឹមត្រូវណាបាទហើយបទពិសោធន៍យើងសំមកដល់ឥឡូវយើងបានទៅប្រើប្រាស់ធ្វើអីខ្លះ ខ្ញុំបានចាក់ដី ចិត្តអី ធ្វើសម្យាផ្ទះ ជួយយ៉ា បន្ទប់ទឹក អូ ចា បន្ទប់ទឹកដែរ ចា ចឹងល្អណាហើយខ្ញុំអត់សូវបានដឹងទេពីមុនហើយដឹងថាពេលខ្លះយើងប្រើប្រាស់លុយពីយើងដឹងយើងធ្វើអីខ្លះហើយថ្ងៃនេះអរគុណដែលបានចូលរួមការសម្ភាសយើងអត់មានសម្ភាសអីច្រើនទេគ្រាន់តែថាតើការសន្សំជាក្រុមរបស់យើងជាមួយអង្គការរបស់យើងវាពិតជាផ្ដល់អត្ថប្រយោជន៍មែនឬអត់ ចា បាទមិនឲ្យឆ្លើយតែដើម្បីតែល្អទេបើសិនជាល្អយើងថាល្អទៅ ចា បាទអញ្ចឹងក្នុងចិត្តថាក្នុងអង្គការដែលយើងចុះមកវាពិតជាល្អ ល្អ ល្អណា ចា បាទហើយមានគោលបំណងចង់ហៅបងប្អូនផ្សេងផ្សេងទៀតសមដែរអត់ មានបង មានណា ចង់ឲ្យគាត់ធ្វើវាថាសន្សំលុយទៅគាត់ដល់ថវិកាដល់ថាគ្រួសារគាត់អីហ្នឹង បាទហ្នឹងហើយហើយបើយើងបាត់ពិសោធន៍យើងផ្ទាល់យើងថាដោយសារយើងគ្រប់គ្រងលុយខ្លួនឯងទុកដាក់ខ្លួនឯងអត់បានអញ្ចឹងទៅពេលយើងដាក់មកសន្សំជាក្រុមអញ្ចឹងទៅយើងមានអាចធ្វើឲ្យបានដុំកំភួនដូចជាយើងចង់ចាក់ដីយើងចង់តសញ្ញាផ្ទះយើងធ្វើបន្ទប់ទឹកអីវាបានលុយដុំ ចាចា បាទហើយយើងដល់គោលដៅហ្នឹងហើយអរគុណច្រើនសម្រាប់ការសម្ភាសអត់មានអីវែងឆ្ងាយទេហើយចុងក្រោយសូមជូនពរសម្រាប់ការសំបន្តទៀតឆ្នាំថ្មីហ្នឹងឲ្យបានជោគជ័យ ចា បាទនៅក្រុមគ្រួសារផងដែរអរគុណច្រើនជម្រាបលា អរគុណច្រើន bye bye.